So the same way you have literacy for knowing how to read and write words and text, right? So data literacy is something like that, but for facts and numbers and quantitative data. So especially in this day and age when so many things are determined by data, right? It was a time when you go on the internet, you use your phone, you're being there's data being collected about you. There's data that is being used by organizations, by governments, by all kinds of actors to measure and improve things, to do their work in a better way. So in this day and age, being data literate is, I think, just as important as being literate was maybe 50 years ago. នេះគឺខ្ញុំហ៊ានបានច្រើនដោយសារតែនិយាយដោយស្មោះត្រង់ទៅតាក់ទងទៅនឹងបច្ចេកវិទ្យាអីនឹងខ្ញុំមិនសូវជាមានន័យថាអត់សូវបានដឹងច្រើនប្រហែលទេប៉ុន្តែនៅក្នុងនេះគឺតាក់ទងនឹងបច្ចេកទេសច្រើនអញ្ចឹងយើងបានទទួលចំណេះដឹងតាក់ទងនឹងបច្ចេកវិទ្យានឹងខ្លះហើយតាក់ទងទៅនឹងវិធីសាស្ត្រនៃការស្វែងរកទិន្នន័យនឹងខ្លះនិយាយទៅឲ្យតែថាទិន្នន័យទាំងអស់ដែលមាននៅលើអនឡាញគឺយើងអាចទទួលបានវាមកទាំងអស់គ្រាន់ថាពីមុនមកយើងអត់ដឹងថាវិធីសាស្ត្ររកដោយរបៀបណាយើងអញ្ចឹងព័ត៌មានទាំងអស់ហ្នឹងយើងអត់អាចប្រមូលវាមកបានទេប៉ុន្តែនៅទីនេះគឺយើងបានដឹងពីវិធីសាស្ត្រនៃការទៅយកទិន្នន័យហ្នឹងយកមកប្រើប្រាស់ហើយនៅពេលដែលយើងបានទិន្នន័យគ្រប់គ្រាន់នៅក្នុងដៃរបស់យើងសម្រាប់ខ្ញុំគិតថាវាសំខាន់ហើយទិន្នន័យទាំងអស់ហ្នឹងក៏វាចាំបាច់ផងដែរសម្រាប់អ្នកអានរបស់យើងចា៎ ថ្ងៃនេះគឺយើងរៀនច្រើនតាក់ទងទៅនឹងការស្វែងរកព័ត៌មានស្វែងរកទិន្នន័យជាពិសេសគឺទិន្នន័យព័ត៌មានដែលនៅប្រភពផ្សេងពីគ្នាយើងធ្វើយ៉ាងណាគឺឲ្យព័ត៌មានទិន្នន័យទាំងអស់នោះមកប្រមូលផ្ដុំដើម្បីយើងប្រមូលហើយយើងនឹងផលិតជាព័ត៌មានថ្មីមួយទៀតបាទអន្ទឹមគ្នានេះដែរយើងទាំងអស់គ្នាពេលដែលរៀននៅក្នុងវគ្គនេះគឺយើងបាន បង្កើតជា topic មួយជាប្រធានបទមួយជាក់លាក់ដើម្បីស្វែងរកទិន្នន័យរៀងខ្លួនធ្វើយ៉ាងណាគឺយើងនឹងបង្កើតទិន្នន័យថ្មីមួយនៅពេលបន្តទៅទៀត